បើសិនជាល្អជាមិនមែនតែនិយាយរឿងហ្នឹងឯងម៉ែនេះខ្ញុំហ្នឹងហើយនិយាយរឿងល្អល្អងលោកនេះស្អាតចេះមួយចង់វាញ់មើលលោកហ្នឹងសោចទៅសំអញុំសំអីចឹងទៅមិនមែនស្អីម៉ែដែងគាត់ទៅលោកខុសបន្តិចបន្តួចហ្នឹងថាលោកអញ្ចេះថាលោកអញ្ចោះចឹងបានអាត្មាអាសានិយាយរំលឹកញាតិញោមបើកាលណាយើងជាពុទ្ធសាសនិកពេលខ្លះរឿងរ៉ាវបន្តិចបន្តួចដែលកើតមាននៅក្នុងព្រះសាសនាពេលដែលយើងអាចក្របបានយើងក្របទៅរឿងបន្តិចបន្តួចអារឿងល្អល្អជាច្រើននោះយើងព្យាយាមចែករំលែកប្រាប់គ្នាចឹងទៅនេះជារឿងល្អមានញាតិញោមខ្លះណាដើរបបួលគេធ្វើបន់អត់ហ៊ានទេណាអង្គាបច្ច័យធ្វើបន់អត់ហ៊ានទេក៏ប៉ុន្តែបើដើរនិយាយដើមលោកប្រាប់គេហ៊ានមែនទេមែនមែនហ្នឹងហើយដល់ទៅពេលធ្វើបន់អត់ហ៊ានធ្វើធ្វើសេចក្តីល្អអ្នកឯងធ្វើមិនធ្វើហីទៅមែនទេញោមយើងទៅបបួលគេយើងបានបន់មួយពួកញោមទៅញោមកំរើកកាយកំរើកជើងកំរើកដៃទៅអត់ទៅប្រើមាត់ទៅទៀតប្រើចិត្តល្អទៅទៀតប៉ុនទាំងអស់ហ្នឹងទៅដល់អ្នកនឹងចូលមិនចូលញោមនៅតែបានប៉ុនអញ្ចឹងមែនទេញោមហ្នឹងហើយនេះរឿងពិតហើយបើញាតញោមនេះកំរើកដៃកំរើកជើងទៅនិយាយដើមលោកនិយាយដើមគេនិយាយដើមអីប្រាប់អ្នកដតីអញ្ចឹងទៅគ្រាន់តែចេញទៅបានបាបមួយបាត់អ្នកតាមផ្លូវកាយពួកកាយកំរើកហ្នឹងគឺកំរើកទៅធ្វើបាបមែនទេហ្នឹងហើយអត់ទៅដល់ហ្នឹងទៅនិយាយនេះនិយាយប្រើមាត់ហ្នឹងនិយាយដើមលោកມັນបាបហ្នឹងហើយចិត្តហ្នឹងពេលដែលនិយាយរឿងអាក្រក់អញ្ចឹងចិត្តល្អឬក៏ចិត្តអាក្រក់ចិត្តអាក្រក់ហើយមាត់ហ្នឹងនិយាយរឿងអាក្រក់មាត់ល្អឬក៏មាត់អាក្រក់មាត់អាក្រក់ហ្នឹងហើយអញ្ចឹងមិនយើងបែងចែកវែកញែកសេចក្តីនៅក្នុងពធញាតញោមពុទ្ធសាសនិកបើសិនបើយល់ជ្រួតជ្រាបរឿងធម៌រឿងអានេះងាយណាស់ញាតញោមអត់ហ៊ានធ្វើអំពើអាក្រក់ទេធ្វើតែសេចក្តីល្អដាំទុកនៅក្នុងចិត្តនៅក្នុងបេះដូងជានិច្ចតជាអញ្ចឹងទៅអញ្ចឹងបានមានក្មេងខ្លះឆ្ងល់នឹងយាយអញ្ជើញទៅវត្តមកវិញជេរគោជេរកបីស៊ីស្រូវគាត់ណាមកដល់ដាក់ស្រាក់មិនទាន់ជេរគោជេរកបីជេរក្មេងអីអាហ្នឹងដោយសារតែគេហៅថាការជ្រួតជ្រាបនៅក្នុងវធរហ្នឹងវាអត់ទាន់ដល់កម្រិតមួយដែលយើងពិចារណាដឹងពិចារណាវែកញែកហេតុនៃសេចក្តីល្អហើយនឹងអាក្រក់អញ្ចឹងចិត្តហ្នឹងខ្វះការអប់រំផងនៅពេលដែលមានរឿងភ្លាមភ្លាមអញ្ចឹងទប់មិនបានជេរតែមកតែអាហ្នឹងក៏ជាហេតុមួយដែរញាតញោមអញ្ចឹងយើងត្រូវគិតពិចារណាអញ្ចឹងបានថានៅក្នុងថ្ងៃនេះញាតញោមធ្វើបុណ្យចំណាយអស់ច្រើនសន្ធឹកសន្ធាប់នឹងហើយជិះញាតញោមណាញោមនៅខាងសហរដ្ឋនឹងជិះយន្តហោះមកមិនតិចម៉ោងទេណាជិត20ម៉ោងញោមនឹងហើយជិត20ម៉ោងគាត់ទៅជិះមកធ្វើបុណ្យញោមគិតមើលមិនលេងសើចទេបើសិនជាសទ្ធាតិចធ្វើមិនកើតទេទី1អស់លុយទី2ខាតពេលវេលានេះដូចញោមមិនលេងសើចទេមកណាប្តីខលមកកដាយប់រាល់ថ្ងៃហ្នឹងហើយឃ
ើញនេះការងារញាតិញោមការងារនៅស្រុកអាមេរិកគឺទោះបីជាយើងរកទទួលទានខ្លួនឯងមានមុខរបរខ្លួនឯងក៏នៅតែរវល់ដែររវល់មែនតើដោយមហាថែមានធរៈដេកាអំបញ្ញមិញអញ្ចឹងរវល់ណាស់ញាតិញោមនឹងអញ្ចឹងគឺសទ្ធានឹងខ្លាំងណាស់អញ្ជើញមកតាំងពីនាយសមុទ្រមកដល់ស្រុកខ្មែរហើយនាំយកបច្ច័យមកណាដឹកបច្ច័យមកធ្វើបុណ្យញាតិញោមដឹកបច្ច័យមកធ្វើបុណ្យនឹងដោយសារតែមានសទ្ធាជឿមែនទេញោមនឹងហើយមានសទ្ធានឹងបានធ្វើបុណ្យកើតរួមជាមួយនឹងបងប្អូនទាំងនៅស្រុកគេទាំងនៅស្រុកខ្មែរនឹងហើយជ្រះថ្លានឹងមូលគ្នាជាឯកច្ឆន្ទស្រស់ស្រួលគ្នារៀបចំកម្មវិធីបុណ្យនឹងឡើងនឹងសទ្ធាខ្លាំងណាស់ញាតិញោមហើយដើម្បីអីណែឧទ្ទិសកុសលដល់ឧបាសកកេតម៉ានិងឧបាសិកាទឹកចិននឹងឧបាសកម៉ែងម៉ែងអុកហ៎ម៉ែងសុកបើព្រមទាំងញាតិកាទាំង7សណ្ដានដែលលះលោកនេះទៅកាន់លោកខាងមុខនឹងប្រសិនបើអត់មានអ្នកស្លាប់ទេថ្ងៃនេះប្រហែលជាអត់បានធ្វើបុណ្យទេឃើញទេមែនទេញោមពួកបុណ្យនេះបុណ្យគម្រប់ខួប1ឆ្នាំនិង3ឆ្នាំបើឧទ្ទិសកុសលដល់មាតាបិតាដែលលះលោកនេះទៅកាន់លោកខាងមុខនឹងញាតិកាទាំង7សណ្ដានបើទី2បើទី2នឹងគឺធ្វើដើម្បីបានជាទីពឹងសម្រាប់ខ្លួនញាតិញោមបញ្ញានិបរលោកាស្មឹងបតិដ្ឋាហនទេបាអ្នកណាំងបនរមែងជាទីពឹងសម្រាប់អ្នកដែលធ្វើមរណកាលទៅកាន់លោកខាងមុខបនគឺសេចក្តីល្អញាតិញោមនៅពេលដែលយើងស្លាប់អំពីលោកនេះទៅកាន់លោកខាងមុខបើនិយាយអំពីទីពឹងសម្រាប់ខ្លួនវិញគ្មានអ្វីជាទីពឹងក្រៅតែអំពីបនហើយនឹងបាបទេញាតិញោមហើយសេចក្តីស្លាប់នឹងដោយមហាថែមានធរៈដេកាអំបញ្ញមិញអញ្ចឹងថាសេចក្តីស្លាប់នេះមិនមែនមានន័យថាយើងនៅក្មេងសុខភាពល្អហើយមិនស្លាប់ទេពេលខ្លះសេចក្តីស្លាប់នឹងវាអាចស្លាប់បានទាំងយើងនៅក្មេងហើយមិនមានជំងឺសុខភាពមាំទាំទៀតញាតិញោមមកគ្រោះថ្នាក់ចរាចរណ៍តាមដងវិថីដងផ្លូវឃើញទេពេលខ្លះមកឡានក្រុងទៅទាំងអស់ឃើញទេសួរថានៅក្នុងឡានហ្នឹងសុទ្ធតែឈឺហេសុទ្ធតែមនុស្សចាស់មែនថាអត់ទេអត់មានសញ្ញាណាមួយថាអាចស្លាប់បានប៉ុន្តែនៅតែស្លាប់បានឃើញទេញោមហើយនៅពេលដែលស្លាប់របៀបហ្នឹងអាចយកអវ័យទៅបានទេញាតិញោមអត់ទាំងអស់បើអត់បានធ្វើបុណ្យអញ្ចឹងទេគឺអត់អាចយកអីទៅបានទេឃើញទេចឹងមានតែទីពឹងសម្រាប់ខ្លួនយើងនិយាយចំថាដូចជាអាវក្រោះសម្រាប់ការពារគ្រប់ពេលវេលាអញ្ចឹងប៉ុនជីវិតរបស់យើងគឺមិនទៀងអ្វីដែលទៀងគឺសេចក្តីស្លាប់ទៀងតែនឹងស្លាប់ក៏ប៉ុន្តែមិនដឹងថាស្លាប់នៅក្នុងថ្ងៃណាហើយអាវក្រោះការពាររបស់យើងដែលសំខាន់នោះគឺប៉ុនកុសលដែលយើងបានសាងសន្សំមកដោយញោមឧបាសិកាអញ្ចឹងហ្នឹងមកតាំងពីអាមេរិកអាត្មាហ្នឹងបានសឡុងមកឈុតហើយហ្នឹងហើយហ្នឹងមកតាំងពីស្រុកក្រៅមានសទ្ធាជ្រះថ្លាហើយមិនមែនតែវត្តអង្គកៅឧត្តមទេញាតិញោម
វត្តនៅក្បែរក្បែរយើងហ្នឹងគឺសុទ្ធតែមានសមិទ្ធផលហ្នឹងបើនិយាយអំពីនាមកោតនាមរបស់អ្នកម្ដាយលោកឪពុកគឺលោកតាកេតម៉ានិងលោកយាយឧបាសិកាទឹកចិនហ្នឹងគ្រប់វត្តក្បែរក្បែរនេះវត្តណាក៏មានឈ្មោះគាត់ដែរសំឡងធំធំនៃទូលព្រះមហាថៃជ្រាបក្លងទ្វាវត្តកណាធំហ្នឹងហើយដំរីប៉ិនប៉ិនណានៃហ្នឹងគឺជាណាជាសទ្ធារបស់ញោមឧបាសកហើយនិងឧបាសិកានឹងដែលគាត់បានទើបនឹងស្លាប់ទៅមួយឆ្នាំ3ឆ្នាំកន្លងទៅនេះនឹងឯកាលពីគាត់នៅមានជីវិតជនឡើយគឺថាអញ្ជើញមកពីស្រុកអាមេរិកម្ដងម្ដងហ្នឹងគឺវត្តអារាមនៅក្បែរក្បែរយើងនេះគឺមានសមិទ្ធផលនៃការកសាងតិចតួចច្រើនអីហ្នឹងគឺមិនលែងទេមានគ្រប់តែវត្តទាំងអស់នៅក្បែរក្បែរយើងហ្នឹងហ្នឹងគឺជាសេចក្តីល្អអញ្ចឹងនៅពេលដែលស្លាប់ទៅអញ្ចឹងបានអាត្មានៅចាំពាក្យឧបាសិកាទឹកចិនណាលោកយាយកាគាត់នៅមានជីវជនគាត់ថាតាតានៅពេលដែលគាត់ធ្វើមរណកាលទៅហ្នឹងគឺធ្វើដោយស្រួលតែម្ដងអត់មានលំបាកទេព្រោះមនុស្សយើងលំបាកពីរដងញាតិញោមក្នុងមួយជីវិតរបស់មនុស្សគ្រប់រូបទាំងអស់លំបាកពីរដងទី1ពេលដែលកើតទី2ពេលដែលស្លាប់លំបាកណាស់ញាតិញោមគំថាស្លាប់ស្រួលស្លាប់គឺលំបាកណាស់អញ្ចឹងបានថាមនុស្សភាគច្រើនគឺរៀបនឹងស្លាប់វង្វេងញាតិញោមញាតិញោមគិតមើលថាគ្រាន់តែយើងឈឺផ្ដាសាយល្មមល្មមក្តៅខ្លួនខ្លាំងពេលខ្លះរវើរវាយមែនទេញោមអញ្ចឹងមនុស្សដែលរៀបស្លាប់ញាតិញោមគឺអត់អាចបជាខួរក្បាលបានទាំងអស់ពេលខ្លះរវើរវាយប្រសិនបើធ្វើអំពើអាក្រក់ច្រើននឹងគឺនៅជាវណ្ណចិត្តនឹងចាប់យកតែរឿងអាក្រក់ហ្នឹងអញ្ចឹងបានមាននៅក្នុងសម័យព្រះលោកនិយាយរឿងចន្ទសុគរៈព្រាហ្មណ៍ហ្នឹងគាត់ក្នុងជីវិតគាត់រកស៊ីតែកាប់ជ្រូកឯងកាប់ជ្រូកលក់ហើយវិធីធ្វើជ្រូករបស់គាត់ហ្នឹងគឺថាសាហាវណាស់ញាតិញោមសាហាវមែនតើនៅពេលដែលរៀបស្លាប់ខួរក្បាលលែងបញ្ជាកើតញាតិញោមវាចាប់យកអ្វីដែលគាត់ធ្លាប់ធ្វើមកនឹងសម្លាប់ជ្រូកមុននឹងសម្លាប់ម៉េចម៉េចជ្រូកនឹងវាវាយ៉ាងម៉េចអីយ៉ាងម៉េចស្រែកយ៉ាងម៉េចនឹងស្រែកវាដូចជាសត្វជ្រូកដែលគាត់សម្លាប់នឹងអញ្ចឹងព្រោះគាត់នឹងសម្លាប់ជ្រូកនឹង50ឆ្នាំជាងញាតិញោម55ឆ្នាំគាត់នឹងសម្លាប់ជ្រូកណាជាវណ្ណចិនវាជាប់មកធ្វើរាល់ថ្ងៃញាតិញោមទេវសកាំងរាល់រាល់ថ្ងៃហ្នឹងធ្វើរាល់ថ្ងៃនៅពេលដែលស្លាប់បាត់បង់ជីវិតទៅរៀបនឹងស្លាប់ហ្នឹងគឺជាវណ្ណចិត្តហ្នឹងជាប់ជាមួយនឹងការធ្វើឃាតជ្រូកហ្នឹងស្រែកដូចជាសត្វជ្រូកដែលគាត់សម្លាប់ចាប់យករឿងអញ្ចឹងអញ្ចឹងបានអាត្មានឹកឃើញប្រសាសន៍របស់គាត់កាលពីគាត់នៅរស់នឹងគាត់និយាយថាបើបានស្លាប់អញ្ចឹងហ្នឹងគឺសប្បាយចិត្តហើយមែនញាតិញោមនឹងគឺសត្វតែធ្វើដំណើរទៅបានយ៉ាងស្រួលញាតិញោមហើយនៅក្នុងអាយុនឹងគឺល្មមតែម្ដងមិនក្មេងពេកមិនចាស់ពេកតាមពិតអាយុខៃរបស់ណែរបស់មនុស្សយើងសពថ្ងៃនៅសល់តែ74ឆ្នាំជាងទេបើយើងនិយាយតាមអាយុខៃញោមតាមពុទ្ធសាសនានៅសល់តែ74ឆ្នាំជាងទេគាត់បើញោមមកបាសិកាខូចអាយុប៉ុន្មាន79ចុះតា79បងគ្នា3ឆ្នាំបើ79ដូចគ្នាឃើញណាល្មមអាត្មាហ្នឹងបានតែចិត្តហ្នឹងក៏បានដែរមើលទៅ
ឈឺចោះឈឺឡើងចុកឆ្អឹងចុកខ្នងហ្នឹងអូអត់នៅយូរទេញោមម៉ាយតរុនតរាណាឥឡូវនេះនៅអត់យូរទេសតគីមីទាំងអស់គីមីក្នុងខ្លួនសតគីមីនឹងឃើញមហាថែនឹងមុខរឿងហើមហើមអញ្ចឹងគីមីទាំងអស់ក្នុងខ្លួននៅបំពេញអត់មានស្អីធម្មជាតិទេនឹងញាតញោមមើលឲ្យទៅអាត្មានៅស្រែនឹងបន្លែអាត្មាមានណងហើយនៅក្រុងមានស្អីញោមតកួនកូគីមីសដៃកូគីមីសាច់គោសាច់ជ្រូកកូគីមីគីមីទាំងអស់អាត្មាមានធម្មជាតិខ្លះអញ្ចឹងបានសាច់អាត្មារៀងថ្លាជាងណងហើយមែនលើកទេអាត្មានៅស្រុកស្រែញាតញោមញាតញោមមើលនៅក្នុងម៉ាស៊ីនត្រជាក់អាត្មានៅហាលថ្ងៃហាលភ្លៀងនៅមើលនៅស្អាតប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងនឹងហេតុផលទី2យើងធ្វើដើម្បីអប់ស្ទប់ជីវិតទី3អឺទី2ធ្វើដើម្បីជាទីពឹងទី3ដើម្បីអប់ស្ទប់ជីវិតញាតញោមកាលណារស់នៅទោះបីជាជីវិតយើងនឹងនៅមានសុខភាពល្អនៅវ័យនឹងក្មេងនឹងរស់នៅនឹងក៏បរិបូរទៅដោយទ្រព្យសម្បត្តិក្រុមគ្រួសារនឹងក៏ល្អសុខស្រួលសុខសប្បាយមានសុភមង្គលក៏ប៉ុន្តែទោះជាយ៉ាងណាយើងត្រូវតែឆ្លៀតពេលឆ្លៀតឱកាសខ្លះដើម្បីបំពេញបុណ្យកុសលព្រោះបុណ្យគឺសេចក្តីល្អញាតិញោមឆ្លៀតពេលចែករំលែកសេចក្តីសុខដល់អ្នកដទៃញាតិញោមឥឡូវនេះចម្បងណាទាំងប្រសង់ទាំងកោះមែនតែកោះទេដែលធ្វើសម្បីលោកសង្ឃនឹងក៏ធ្វើដូចគ្នាញាតិញោមប្រសង់ខ្លះលោកបង្កើតមូលនិធិបង្កើតអង្គការជួយសង្គ្រោះដល់អ្នកក្រីក្រលំបាកអីចឹងជាដើមជាងមើលដូចមិនថាតែប្រសង់ទេសម្បីញាតិញោមពុទ្ធបរិស័ទក៏ដូចគ្នាបើពេលខ្លះចឹងទៅមានទ្រព្យសម្បត្តិធនធានច្រើនចឹងទៅចែករំលែកបើនឹងលុយកាក់យើងមានច្រើនចឹងសម្បោហោហៀគឺមិនថាចាយមិនអស់ក៏ប៉ុន្តែរំលែកសេចក្តីសុខយើងខ្លះដល់អ្នកដទៃមែនទេញោមហ្នឹងហើយតាមរយៈអីដូចញោមធ្វើបុណ្យភាកច្រើនហ្នឹងហើយកន្លែងនេះដែលអាត្មាស្គាល់យូរហើយហ្នឹងភាកច្រើនគឺក្នុងកម្មវិធីបុណ្យមិនលែងទេបន្តិចបន្តួចគឺចែកជូនយាយតាមែនទេញោមហ្នឹងហើយគ្រប់កម្មវិធីបុណ្យជារៀងរាល់លើកនឹងតែងតែចែករំលែកនៅសេចក្តីសុខរបស់ខ្លួនដល់អ្នកដទៃហ្នឹងហើយហើយកាលណាយើងចែករំលែកសេចក្តីសុខរបស់យើងអញ្ចឹងឲ្យញាតិញោមតាមរយៈជាអំណោយជាសម្ពុតខោអាវក្តីជាបច្ច័យជាអីក្តីសួរថាតើគេស្រឡាញ់យើងឬក៏គេស្អប់យើងបាទស្រឡាញ់យើងណែប៉ុននេះកុំថាឡើយធ្វើចំសៅអាទិត្យធ្វើច័ន្ទគៀក៏នៅតែមនុស្សពេញរោងដែរណែហ្នឹងហើយបើថាអ្នកណាធ្វើប៉ុនបុកជាមួយនឹងប៉ុនញោមគឺថាចប់ហើយហ្នឹងហើយចង់មិនចង់គេចូលប៉ុនផ្លេចគេមកណែហើយតាមដែលអាត្មាដឹងហ្នឹងហើយញាតិញោមហ្នឹងដោយសារអីញាតិញោមដោយសារតែយើងបានរំលែកនៅសេចក្តីល្អដល់អ្នកដទៃហ្នឹងហើយផ្សាយនូវមេត្តាគឺសេចក្តីល្អអញ្ចឹងហើយមិនមែនពោះតាមពិតលុយកាក់មាសប្រាក់នឹងមិនអាចទិញទឹកចិត្តមនុស្សបានទេអត់អាចទិញបានទេញាតិញោមតិញាតិញោមទៅជួលគេណាឥឡូវខ្ញុំជួល5000ជួល10000ហើយមកគេមកហ៎
អត់មកទេណែក៏ប៉ុន្តែដោយសារអីញាតិញោមដោយសារសេចក្តីល្អហើយសុទ្ធតែមានបុណ្យហើយមិនអត់បុណ្យណាសុទ្ធតែពោពេញទៅដោយបុណ្យជាតិនឹងប៉ុណ្ណឹងជាតិក្រោយពិសេសជាងនឹងរាប់រយរាប់ពាន់ដងពួកយើងមានបញ្ញាធិគឺកំណប់បុណ្យបានកប់ទុកនៅក្នុងពុទ្ធសាសនារួចហើយញាតិញោមចឹងកាលណាយើងបានអប់ស្ទប់ជីវិតរបស់យើងហ្នឹងនៅពេលដែលស្លាប់បាត់បង់ជីវិតទៅគឺបន់ហ្នឹងគឺពោពេញទៅដោយសេចក្តីល្អហ្មងវាជួយរុញច្រានយើងណាញាតិញោមសាល់ទុកដូចជាស្ពានទៀនទុកដូចជាអាហារញាតិញោមចឹងកាលណាមានកម្មវិធីបន់ផ្សេងផ្សេងហ្នឹងគឺមិនចោលទេមានសាល់ហើយមានទៀនហ្នឹងគឺមាន2ទៅទៀតមានធម្មទាននិងអមិសទានណែអាត្មាបានមកសំដែងហ្នឹងបើអត់ញោមម្ចាស់ដើមបុណ្យមុនអត់បានមកសំដែងញាតិញោមស្ដាប់ទេណែមែនទេញាតិញោមឈ្មោះថាបានធ្វើធម្មទានទៀតញាតិញោមសពទានណងធម្មទានណងជានិតិធម្មទានឈ្នះអស់ទានទាំងពួងណែបានឲ្យទានធေါ်អាត្មាអ្នកសំដែងក៏ប៉ុន្តែបានញាតិញោមអ្នកនិមន្តបានមកសំដែងហ្នឹងហើយដូចមហាថៃជាដើមទេតាមវិសុទ្ធហ្នឹងបើអត់មានអ្នកនិមន្តបានស្អីទេអមែនទេញោមទៅទេឲ្យគោស្ដាប់ឯងហ្មងហ្នឹងហើយទោះតែមានអ្នកនិមន្តញាតញោមទោះតែមានញាតញោមឧបត្ថម្ភជ្រះថ្លាអញ្ចឹងទៅបានកើតចេញជាធម្មទានឡើងពួកអង្គនៃលោកទេសនាហ្នឹងគឺត្រូវតែមាន2កម្មវិធីទេសនាហ្នឹងទី1មានអ្នកសំដែងទី2មានអ្នកស្ដាប់ប្រសិនបើមានតែអ្នកសំដែងអត់អ្នកស្ដាប់ក៏ទេសនាទៅអត់ណីហើយប្រសិនមកមានតែអ្នកស្ដាប់អត់អ្នកសំដែងបងបានណាទេសនាឲ្យស្ដាប់មែនទេហ្នឹងហើយតលតមានអង្គទាំងពីរហ្នឹងនឹងនៅជាមួយគ្នាទើបកើតជាពធទេសនាទើបកើតជាធម្មទានឡើងសូមអនុមោទនីហ្នឹងហើយអញ្ចឹងការសំដែងវែកញែករង្គាយសេចក្តីតាក់តឹងទៅនឹងបញ្ហាកម្មទាំង3ដែលព្រះមហាថែបានចោតសួរដាក់ឲ្យខ្ញុំគណាត្មាបកស្រាយបាញ់មិញសរុបសេចក្តីមកវិញទី1គឺការធ្វើបុណ្យដើម្បីឧទ្ទិសដល់បុព្វការីជនទី2គឺធ្វើបុណ្យដើម្បីបានជាទីពឹងសម្រាប់ខ្លួនទី3ធ្វើបុណ្យដើម្បីបានជាគ្រឿងអប់ស្ទើបជីវិតចង្ការសំដែងវែកញែកមកប៉ុណ្ណេះនេះលឺលួសខ្វះខាតយ៉ាងណាសូមព្រះមហាថែជួយបំពេញបន្ថែមសូមទានព្រះមហាថែជ្រាបសូមអនុមោទនីសូមអនុមោទនីយល់ទេញាតិញោមណាដឹងគឺច្បាស់ថាអាត្មាសបោគីមីខ្លួនឯងអត់សបោមើលរៀងហ្នឹងខ្ញុំអើយរៀកតែ2ដងហើយធ្វើមិឈុំទុកហើយទៅអាត្មាត្រឹម5ដងហើយរៀកគ្មានបញ្ហាទេតែអង្គនេះមិនបានទេរៀកតែ3ដងអីញោមត្រៀមពីអាមេរិកមកហើយទៅញាតិញោមស្ដាប់តวนទេញាតិញោមអាត្មាតតวนចំណុច1អាត្មាតวนចំណុច1ចង់បន្ថែមតកតងជាមួយនឹងការធ្វើបុណ្យជំរះចិត្តថា
ជាទូទៅញាតិញោមពុទ្ធបរិស័ទមកធ្វើបុណ្យហ្នឹងច្រើនតែធ្វើបុណ្យដូចថាធ្វើអីតាមចាស់ចាស់អញ្ចឹងណាហ្នឹងអាត្មាលើកឡើងពីបញ្ហាខ្លះដូចញាតិញោមខ្លះគាត់អត់យល់រឿងធัวអាអីចឹងទៅគាត់ធ្វើបុណ្យទី1ហ្នឹងដូចថានឹកដល់អ្នកស្លាប់អីមួយបែបចឹងទៅអានឹករឿងនឹកអ្នកដល់អ្នកស្លាប់ហ្នឹងរៀងក្រាន់បានបន្តិចតែកន្លែងខ្លះទៀតហ្នឹងទៅភ្ជុំហ្នឹងព្រោះតែខ្លាចញាតិជេរមានហ៎មានឡប់លឺចឹងហ៎ថាបើថាមិនបានទៅវត្តទេម៉ែអ៊ូរ៉ូមឃើញយីទៅជេរដាក់បដាសាចឹងណាខ្លាចទៅទៅអាហ្នឹងមានមួយបែបចឹងទៅមួយបែបទៀតហ្នឹងគឺធ្វើទៅដើម្បីជាការបំពេញតាមវប្បធម៌តាមប្រពៃណីមែនទេញាតិញោមដូចថាចូលឆ្នាំចាំបាច់ត្រូវតែទៅវត្តភ្ជុំត្រូវតែទៅវត្តអីចឹងទៅអាហ្នឹងធ្វើតាមប្រពៃណីញាតិញោមខ្លះទៀតគាត់យល់ថាបុណ្យនឹងឯងធ្វើទៅបានសេចក្តីសុខយល់ចឹងហ៎យល់ថាបើថាធ្វើទៀនទៅវាជ្រះស្រឡះចិត្តកុំឲ្យតែមួយថ្ងៃហ្នឹងគិតតែពីរឿងបានញាតិញោមគិតតែពីរឿងបានគិតតែពីរឿងចំណេញគិតតែពីរឿងចូលរឿងចាញ់គិតទេដោយគាត់គិតថាមួយជីវិតនេះបើសិនជាបាត់បង់ការចំណេញមិនបានសេចក្តីសុខទេតើតែធ្វើអីតើចំណេញហើយញាតិញោមពុទ្ធបរិស័ទថាហេតុអីបានជាយើងមិនព្រមប្រេណពៀនដោយព្រះអរហន្តមកពីយើងដើរបច្រាស់ផ្លូវជាមួយព្រះពុទ្ធព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គសរសើរអំពីការលះតែយើងច្រើនតែសរសើរអំពីការបានបឋជនណាញាតិញោមហើយបឋជននេះមិនមែនតែញាតិញោមទេអាត្មាក៏បឋជនដែរនៅតែអរព្រោះការបាននៅតែសោកស្ដាយព្រោះតែការអស់អញ្ចឹងតែព្រះអរហន្តទាំងឡាយលោកសរសើរលោកអរព្រោះការអស់តែលោកសោកស្ដាយព្រោះការមកវិញដូចជាការកើតមកជារឿងភ័យបំផុតសម្រាប់ព្រះអរហន្តមែនអត់ព្រោះអ្នកកើតមកនាំមកអីខ្លះនាំរូបនាំជរានាំជរានាំជាតិនាំជាតិនាំមរណៈនាំសេចក្តីស្លាប់មកហ្នឹងមែនទេតែបើសិនជាមិននាំអានឹងមកទេវាអត់មានអីទេទាំងអស់ហ្នឹងនោះចឹងញាតិញោមពុទ្ធបរិស័ទថ្មចង់បញ្ជាក់មកចំណុចថាបើយើងធ្វើបុណ្យហ្នឹងគឺធ្វើដើម្បីជំរះសណានសណានចិត្តឲ្យគេដឹងថាញោមនេះធ្វើបុណ្យណាស់គាត់ចូលចិត្តធ្វើបុណ្យគាត់ចូលចិត្តបំពេញកុសលនឹងឯងគាត់ចូលចិត្តទៅវត្តមើលទៅគាត់កាយឥន្ទ្រីអរិយាបទរបស់គាត់ហ្នឹងដូចរំទុំល្អដល់ហើយនិយាយដល់រក្សាសិល7 8ឆ្នាំហើយហ្នឹងមើលទៅគាត់ល្អចឹងទៅអាហ្នឹងជាគំរូល្អញាតិញោមហើយចុះបើសិនជាយើងទៅវត្តកាន់តែយូរកាន់តែខឹងអ្ហ្មងទៅមែនទេទៅវត្តកាន់តែយូរកាន់តែប្រកាន់ទៅវត្តកាន់តែយូររក្សាសិលកាន់តែខ្ពស់កាន់តែប្រកាន់អាហ្នឹងអ្ហ្មងវាអត់ខុសជាមួយនឹងអ្នកលក់ថ្នាំអ្នកលក់លេហើយស្បែកមុខឲ្យកក្រើមទេមែនអត់ឧទាហរណ៍ថាលៀបប្រកាសលក់ម្សៅលៀបមុខស្បែកមុខសភ្លឺថ្លាមើលឯងមុខដូចកបីគេទិញលៀបអត់កាលពីខែមុនអាត្មាទៅសំដែងនៅនេះនៅកំពង់សោមមានជួបបងស្រីម្នាក់គាត់ថាគាត់ដើរចូលផ្សារគាត់ចង់ទិញថ្នាំតើទិញនេះទិញមកសៅលាបមុខហើយគាត់ដើរចូលទៅឃើញតែកន្លែងគេលក់មុខប្រងទិញហើយស្រាប់តែមើលអ្នកលក់មុខឲ្យកក្រិចណាញាតិញោមម៉ាហ្នឹងហើយប្រងទិញមកសៅលាបមុខស្រាប់តែមើលមុខអ្នកលក់ឲ្យកក្រិចគាត់ថាទិញទៅអីអាមុខអ្នកលក់អញ្ចឹងហ่าកន្លែងតែលាបទៅដូចយ៉ាប់ដូចអ្នកលក់អញ្ចឹងញាតិញោមអាត្មានឹកឃើញតែរឿងគាត់និយាយកន្លែងហ្នឹងណាអាត្មានឹកឃើញរឿងយើងទៅវត្ត
នឹកឃើញរឿងទៅវត្តថានៅពេលដែលយើងទៅវត្តគឺជាការបង្ហាញអរិយាប័ត្រមួយគឺធ្វើខ្លួនឲ្យល្អបើថាញោមញោមចាស់ចាស់បើថាទៅវត្តបើថាធ្លាប់តែកាចមកស្លូតចេះទេហើយបើថាធ្លាប់តែអាក្រក់ជូរជាតិកាយវិការក៏មិនរំទុំអរិយាប័ត្រពាក្យសម្ដីក៏មិនសូវជាពិរោះតែពេលចូលវត្តរក្សាសីលទៅដូចល្អចឹងទៅហើយអាហ្នឹងកន្លែងហ្នឹងដែលយើងធ្វើឲ្យជាគំរូដល់ក្មេងជំនាន់ក្រោយហើយបើសិនជាយើងទៅវត្តកាន់តែយូរកាន់តែឆ្លោះគ្នាអ្នកខ្លះហ្នឹងដើរធ្វើបន់ធ្វើបន់ទៅតែប្រសាមិញអាត្មាលើពេញតាជាថាធ្វើបន់ធ្វើបន់ដើរជាមួយគ្នាចុះឡើងចុះឡើងខឹងគ្នាសិតតែកាត់កតុយលៀបកបោឲ្យប៉ុណ្ណោះហើយមើលអ្នកធ្វើបន់និយាយចឹងហើយតែពេលអ្នកធ្វើបន់និយាយអញ្ចឹងមកវិញឆ្លោះគ្នាមកវិញនិយាយដើមគ្នារក្សាសិលមកវិញជ្រុះសិលក្តុកក្តុកក្តុកតាមភ្លឺស្រែមកអស់ទៅហើយតែពេលអ្នកដែលនៅផ្ទះគេមិនមែនទេណាយូរយូរទៅសុំតែប្តីទៅវត្តគេលែងឲ្យទៅហើយគេថាទៅទៅអីទៅវល់ខាងអញ្ចឹងនោះហើយសុំលុយកូនទៅធ្វើបន់កូនគេមិនឲ្យសុំមកហើយមែនអត់កូនគេមកទៅមុខសុំមកឲ្យម៉េចទាំងថាធ្វើបន់កាន់តែយូររឿងមកនិយាយដើមប្រាប់កូនកាន់តែច្រើនទៅវត្តកាន់តែញឹករឿងមកនិយាយដើមផ្ទះហ្នឹងកាន់តែច្រើនអាហ្នឹងកូនគេថាត្រូវហើយតែម៉ែឯងឈប់ទៅវត្តទៅកាលទៅពីម៉ែឯងមិនតន់ទៅវត្តប៉ាឯងមិនតន់ទៅវត្តមិនសូវមានរឿងទេតែទៅទៅវត្តកាន់តែយូររឿងកាន់តែច្រើនមែនអត់ញាតិញោមញាតិញោមគិតឡើងហ្នឹងតិចមើលទីមួយជាគំរូមួយអាក្រក់ថាក្មេងក្មេងជំនាន់ក្រោយគេថាទៅវត្តទៅអីនិយាយមួយនោះកាលនេះមិនតន់ទៅវត្តដូចស្លូតតែពេលទៅវត្តកាន់តែយូរកាន់តែកាចម៉េចយូរយូរទៅក្មេងគេខ្លាចវត្តបណ្ដោយមែនអត់មែនអត់មែនអីចឹងអ្នកទៅវត្តនឹងចឹងបានអាត្មាជាថាយើងទាំងអស់គ្នានឹងទៅកន្លែងវត្តអារាមរក្សាសិលនឹងឯងរឿងអីទុកមួយឡែកទៅញាតិញោមអើយញាតិញោមទុកមួយឡែកទៅអាត្មានិយាយនេះមិនមែនអាត្មាសំដៅញាតិញោមទាំងអស់ទេហើយក៏មិនមែនអាត្មាសំដៅតែញាតិញោមនៅនេះដែរនៅនេះអាត្មាថតនៅនេះចូលវត្តជុអានោះចូល YouTube ញាតិញោមនៅអាមេរិកក៏មើលឃើញដែរអាត្មានិយាយទាំងអស់ថាបើយើងចង់ជាគំរូល្អគឺយើងត្រូវតែល្អពេលដែលយើងទៅវត្តជាកន្លែងល្អហ្នឹងហើយបើយើងនៅតែមានទៅវត្តទៅវាអីហ្នឹងនៅតែមានបញ្ហាឆ្លោះទាស់តែងគ្នាហ្នឹងហើយរឿងឆ្លោះគ្នានេះមិនតែស្រុកយើងទេញាតិញោមរឿងស្រុកអាមេរិកហ្នឹងក៏ឆ្លោះគ្នាដែរហើយឆ្លោះច្រើនតែនៅក្នុងវត្តមែនអត់កាលតែនៅផ្ទះមិនសូវអីតែចូលវត្តផ្លុកចាប់ផ្ដើមមកហើយលោកគ្នាហើយអាត្មាទេសនាថាតែអញ្ចឹងរហូតហើយក្នុងវត្តជុក៏ចេះតែនិយាយក៏មិនមែនមានន័យថាចង់ឲ្យញាតិញោមនឹងឯងថាឲ្យញាតិញោមបំណងអាក្រក់អីទេញាតិញោមអាត្មាបារម្ភត្រង់ថាតិចទៀតណាញោមញោមនៅធ្វើបន់ណាអាហ្នឹងមកវាធ្លាប់ទេតែតិចទៀតក្មេងៗគេមិនយល់ពីពុទ្ធសាសនាហើយប៉ះតែផ្សំតែយើងទៅវត្តនាំតែគ្នារឿងតែរឿងអាក្រក់មកតែផ្ទះផងមកតែគ្រួសារផងកូនកូនគេគិតថាទៅវត្តទៅអីបើទៅវត្តនាំតែរឿងមកឬតែរឿងចឹងចឹងឃើញទេអាហ្នឹងជាបញ្ហាមួយដែលយើងត្រូវគិតដោយញាតិញោមពុទ្ធបរិស័ទពេលនេះញាតិញោមធ្វើបន់ជាគំរូមួយដល់ក្មេងជំនាន់ក្រោយដោយញោមធ្វើបន់ដល់ជូនដល់ម្ដាយញាតិញោមឧបាសកឧបាសិកាធ្វើបន់ជូនដល់ម្ដាយហើយពេលកូនគេធំឡើងគេដឹងថាម៉ាក់ខ្ញុំប៉ាខ្ញុំកាលតែពីខ្ញុំនៅតូចតូចកាលតែពីយាយពីតាគាត់ទៅតែស្លាប់គាត់ស្លាប់ទៅហើយចឹងទៅធ្វើបន់រាល់ឆ្នាំតែច្រើនឯហ្នឹងនាំគ្នាធ្វើបាំងស្គលទៅកុសលហើយដល់ពេលកូនហ្នឹងធំឡើងគេមានមុខរបរគេមានលុយកាក់ឯចឹងទៅគេធ្វើឲ្យគាត់វិញទៀត
អាហ្នឹងវាជាគំរូល្អតាមគ្នាចឹងទៅហើយតែបើសិនជាយើងមួយឆ្នាំឆឹង2ឆ្នាំឆឹង3ឆ្នាំឆឹងម៉ែឪហ្នឹងធ្វើបន់តែថ្ងៃបន់សពហើយថ្ងៃ7ថ្ងៃប៉ះតែ100ថ្ងៃអត់200ថ្ងៃអត់ចុះឡើង2 3ឆ្នាំអត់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 អានឹងអត់តាមដឹងហើយញាតិញោមក្មេងគេមើលក្រៅក៏អញ្ចឹងដែរព្រោះគេធ្វើបន់តែម៉េចបើមិនដែរឃើញម៉ែធ្វើបន់ឲ្យយាយផងមែនមែនហើយតែដល់ពេលដូចកូនកូនខ្លះអញ្ចឹងឲ្យថ្វាយអង្គមម៉ែថ្វាយអាម៉េចអាស្រ័យការមិនបានសែបគប់សប្បុរសសិក្សាពធស្ដាប់ពធផងហ្នឹងហើយតែដល់ពេលម៉ែយើងហ្នឹងមិនដែរចេះថ្វាយអង្គមយាយផងហើយឲ្យចៅថ្វាយអង្គមឲ្យកូនថ្វាយអង្គមយើងថ្វាយម៉េចបើកូនហ្នឹងមិនដែរឃើញម៉ែថ្វាយអង្គមយាយផងហ្នឹងមែនអត់អញ្ចឹងបានតែថារឿងដែលយើងចង់ឲ្យក្មេងធ្វើអ្វីមួយល្អតោះតែយើងល្អមុនសិនដូចញាតិញោមពុទ្ធបរិស័ទធ្វើបន់អញ្ចឹងមិនថាធ្វើបន់ល្អតែពេលនេះទេញាតិញោមវាជាគំរូល្អដល់ក្មេងជំនាន់ក្រោយអីទៀតអញ្ចឹងទៅធ្វើបន់រក្សាអាត្មាថាមិនអាត្មាថាខុសទេរឿងធ្វើបន់ខ្លាចញាតិជេរក៏ដោយធ្វើបន់តាមប្រពៃណីក៏ដោយអាហ្នឹងក៏នៅតែជាបន់អញ្ចឹងក៏ប៉ុន្តែគ្រាន់តែថាវាខ្វះខាតបញ្ញាបន្តិចតួចប៉ុណ្ណឹងតែបើធ្វើបន់ដល់យល់ថាពេលណាដែលយើងធ្វើបន់ហើយបានសេចក្តីសុខបន់នោះឯងបានជាបន់ប្រកបដោយបញ្ញាហើយសុខអីក៏ដោយញាតិញោមសុខកន្លែងណាក៏ដោយសុខកាយសុខចិត្តសុខដេកសុខដើរសុខឈរសុខអង្គុយហើយណាឯណីក៏ដោយឲ្យតែសេចក្តីសុខនោះគឺជាផលរបស់បន់ហើយញាតិញោមមិនបាច់ទៅរផលអីទេហើយញាតិញោមមិនបាច់ទៅឆ្ងល់ថាអឺមិនបាច់បានខ្ញុំកើតទុករឿងរ៉ាវផ្សេងផ្សេងកើតឡើងដល់ជីវិតខ្ញុំចេះចេះអាហ្នឹងមកពីទោសរបស់បាបហើយញាតិញោមរត់ទ្របបានចាយវាយសុខភាពល្អមានសុខភាពល្អជិះឡានជិះយន្តហោះទៅដល់ស្រុកណាក៏បានធ្វើអីក៏បានអាហ្នឹងមកទៅពីយើងមានបន់ហើយបើគេពេលណាដែលយើងមានជីវិតនេះអាចង់បន្ថែមបន្តិចទៀតទេបច្ចុប្បន្នធម៌ទេសនាពុះមួយម៉ោងជាងហើយថានៅពេលណាដែលយើងធ្វើបន់ដើម្បីតបគុណមែនទេញាតិញោមដើម្បីតបគុណមេត្តាបេតាញាតិកាបពការីជនក៏ប៉ុន្តែញាតិញោមកំភ្លេចផងដែរណាថាការដែលយើងធ្វើបន់ដើម្បីដឹងគុណបន់កុសលដែលរៀបចំឲ្យយើងនឹងឯងបានកើតមកជាមនុស្សញាតិញោមកើតមកមិនមែនត្រឹមតែមានឪពុកមានម្ដាយបានកើតមកជាមនុស្សទេវាទាល់តែមានបន់កុសលផងមែនអត់ឧទាហរណ៍តែមានឪពុកមានម្ដាយតែញោមអត់បន់សួរតែញោមទៅកើតនៅឯណាមិនមកកើតម៉ែឪមិនមកកើតម៉ែឪមនុស្សទេអាចតែកើតទៅម៉ែឪកតុយមួយលក្ខជាពីរជើងពីរណោះមែនអត់ជើង4ឆ្កាំងកតុយណោះវាហើយយើងទៅគិតមើលថាបើយើងអត់បន់ឪពុកម្ដាយមនុស្សមានតែយើងមិនទៅកើតទេព្រោះយើងអត់បន់អាចតែទៅកើតនៅឯណោះកន្លែងផ្សេងយើងទៅប្រគួយទៅចិញ្ចឹកអីចឹងទៅណាវាមិនទៅទៀងតតឯងញាតិញោមមែនទេអញ្ចឹងបានជាអាត្មាសំដែងប្រាប់ញាតិញោមអញ្ចឹងថាញាតិញោមខ្លះឬក៏អ្នកខ្លះកូនខ្លះហ្នឹងបតោឪពុកតោម្ដាយកើតមកចាំម៉ែចាំឪក្រហ្នឹងអូយបតោម៉ែខ្ញុំហ្នឹងមិនបានក្ររស៊ីយូរហើយមិនក៏មានគេបតោរឿងម៉ែក្រហើយអត់បតោខ្លួនឯងថាខ្លួនឯងអត់បនសោះតែបើខ្លួនឯងក្រនបើអញ្ចឹងមិនមិនទៅកើតជាកូនយុរដ្ឋមន្ត្រីទៅមែនអត់កាលតែកើតមកមិនម៉ែយើងហៅមកណាឥឡូវញោមកើតកូនកើតមកញោមមានបោះប្រូក្រាមហៅអត់ចុះញោមមានហៅអត់អត់ទេអ្នកឯងមកខ្លួនឯងទេហើយនេះសំណាងហើយខ្លួនឯងមានបនកើតចាំម៉ាក់អ្នកមានមែនទេម៉ាក់នៅស្រុកអាមេរិកដូចអាត្មាអត់ស្គាល់ដីអាមេរិកទេពីអង្គនេះដឹងកាលទេណាញោមអាហ្នឹងយើងកើតចាំឪពុកម្ដាយចិត្តធัวឪពុកម្ដាយចិត្តបនហើយមានទ្រព្យសម្បត្តិមានសមត្ថភាពអាហ្នឹងមកខ្លួនឯងសន្សំចឹងដែរហើយតែអ្នកខ្លះហ្នឹងអត់បនតើកើតចាំឪពុកម្ដាយអ្នកក្រហើយហ្នឹងអត់សមត្ថភាពទៀតមួយថ្ងៃហ្នឹងបងសណាញ់ចាប់តត្រីហ្នឹង
បងសណាញ់ចាប់ត្រីអញ្ចឹងទេរើសអេតចាយរើសចោលឡើងចោលឡើងដើរកវ៉ែលកវ៉ែលបក្រោយកត់កត់ចាអធិការវត្តអង្គកៅឧត្តមលួចឆ្នាំងអស់មួយព្រឹកឡើងឲ្យមានឆ្នាំងឆាន់ដាំបាយអញ្ចឹងទៅហ្នឹងអាហ្នឹងរើសអេតចាយចោលឡើងចោលឡើងទៅបាត់ឆ្នាំងលោកមួយអញ្ចឹងទៅរើសចោលឡើងចោលឡើងហ្នឹងបាត់ស្បែកជើងលោកមកគូអញ្ចឹងទៅបាត់ញឹកហ្នឹងហ្នឹងមិនដឹងអាម៉េចគេហ្នឹងហើយអួតថាលោកនឹងស្អាតអីណាអាត្មានឹងចាស់អីណាមាច់មើលឲ្យច្រើនមើលត្រាំតែភ្នែកទៅខ្ញុំវាក់វ៉ែនតាដូចគ្នាទេគ្នាក្រនបើទេណាខ្ញុំហើយមើល20ជាងហើយ30ជាងមើលមើលមុខមើលខ្ញុំមើលពីណាខ្ញុំស្រស់ជាងមើលក្នុងកាមេរ៉ាកុំឲ្យណាចេះថាលឺហេតែណាហើយប្រយ័ត្នណាទៀតណាដាំតកួនណាំអីកុំគិតតែធម្មជាតិឆាន់ទេមិនសូវលៀងប្រយ័ត្នទៅរៀកតែ3ដងល្មមហើយយើងហ្នឹងលឺហេកុំតអរឿងអីជីអាចកោអីណោះមិនស្រួលទេណាទៀតតកួនអានតែធម្មជាតិមិនទៅលៀងលែងអាដៃណែអាដៃណែស្រស់មកល្មមហ្នឹងមូញុកតាំងតរៀកហ្នឹងតាំងឡើយតែមលឺល្មោះប្រសាទពេញវត្តហើយឯងអួតថាឯងបាត់ទ្វារមិនឲ្យល្មោះចូលប្រយ័ត្នណែនធ្វើវិញហ្នឹងល្មោះលើសដើមញោមណែនល្មោះម្នាក់បន្តិចតែបច្ចេកទេសល្មោះលើសដើមញោមគ្មានសល់ទេលេអាហ្នឹងញោមថាឲ្យចឹងទៅមកឲ្យបានមកបានចិត្តពេកមិញបានផ្លែមីក្រូប្រអប់អាត្មាស្មាមិនចង់ប្រអប់ទេមែនតើអាត្មាប្រអប់នេះដែរហ្នឹងញាតញោមញាតញោមម៉ាញ៉ៃដល់ណាមិញហ៎ញ៉ៃដល់ប្រអប់លោកឡើងអាត្មាចង់បញ្ជាក់ថាបុណ្យកុសលដែលយើងធ្វើត្រូវដឹងគុណបុណ្យកុសលណាញាតញោមព្រោះកើតមកដោយសារបុណ្យកើតមកដោយសារកុសលមិនមែនថាមានតែឪពុកមានតែម្ដាយបើយើងអត់បុណ្យមិនមែនមកហ្នឹងទេអាហ្នឹងព្រឹបបដិសន្ធិប្រុចទៅចិញ្ចក់កលាតអីអីហ្នឹងសម្អោចសង្អាអីមិនទៅទៀងទាត់ទេណាដូចមើលនាងឧបរីមើលនាងឧបរីមិនមែនមនុស្សធម្មតាដូចញាតញោមផងប្រពន្ធស្នាច់ផងស្លាប់ទៅអត់បុណ្យព្រឹបកើតជាកំពងអាចកោបាត់ហើយមើលទៅទៀងទាត់អីហ្នឹងនាងឧបរីកើតជាកំពងអាចកោហ៎ហើយតែលពេលណាតែប្រឹបទៅកំពងអាចកោមែនស្រឡាញ់ខ្ញុំឯងទៀតទេគេស្រឡាញ់កំពងអាចកោគ្នាគេហើយមែនទេមែនស្បែកភ្លឺរលោងកញ្ចក់ដៃដោយបលាក្រូចអីទៀតទេណោះខ្ញុំខ្ញុំណែយើងពេលខ្លះស្ដាយឯងប៉ុន្តែកុំស្ដាយដល់ថ្នាក់ដែលថាផ្លិចខ្លួនអ្នកខ្លះហ្នឹងឧទាហរណ៍ថាប្រពន្ធស្រឡាញ់ខ្លាំងណាធ្វើគាត់ស្លាប់ទៅយំបោកខ្លួនបោកប្រាណអីចឹងទៅឬក៏អ្នកខ្លះហ្នឹងមិនទាន់បានស្លាប់ទេគ្រាន់តែលេងគ្នាបែកបាក់គ្នាហ្នឹងពងតែស្រឡាញ់គេខ្លាំងគេអស់ចិត្តហ្នឹងខូចចិត្តអត់ទៀងទាត់ទេញោមពេលខ្លះហ្នឹងគេទៅណាមកវាអស់ចិត្តជាមួយយើងដូចគេស្លាប់ចោលយើងចឹងណាហើយតែគេកើតដូចនាងឧបរីចឹងកើតប្រពន្ធស្ដាច់ស្លាប់ទៅកើតជាកំពងអាចកោហើយតែពេលបរិយាជាឯនោះស្រឡាញ់នឹកប្រពន្ធនាងឧបរីអូនណាយអូនតើកើតនៅទីណាបងអាឡៃអូនណានិយាយពីថាស្រឡាញ់ស័កសពព្រះនាងឧបរីហ្នឹងណាទុកដាក់នៅក្នុងកញ្ចក់ការពារមិនឲ្យគេបូជានឹកប្រពន្ធពេកស្ដាច់នោះហើយតែពេលរឿងហ្នឹងឮដល់តបោះថាព្រះរាជាហ្នឹងលែងគិតអីទាំងអស់ហើយព្រះរាជាហ្នឹងមិននិយាយពីថានឹកប្រពន្ធនោះនឹកលែងគិតព្រះរាជកិច្ចប្រទេសជាតិអីលែងគិតទេអង្គុយយំនឹកតែប្រពន្ធតែពេលព្រះបរមពុទ្ធសាសន៍ទ
ួអង្គពុទ្ធយើងហ្នឹងព្រះអង្គកើតជាតបាសហើយព្រះអង្គរលឹកជាតិបានព្រះអង្គទៅទៅនឹកឃើញចង់អនុគ្រោះប្រទេសហ្នឹងផងចង់អនុគ្រោះព្រះរាជាហ្នឹងផងព្រះអង្គសួរថាមហាបពុទ្ធព្រះអង្គយំរឿងអីថាលោកតបាសដល់ចម្រើនហើយយើងយំព្រោះអាស្រ័យនឹកឧបរីជាភរិយាជាមហេសីដល់ល្អរបស់យើងព្រះព្រះតបាសហ្នឹងលោកលើកឡើងថាបពុទ្ធព្រះមហារាជមហារាជយំធ្វើអីឥឡូវហ្នឹងនាងឧបរីគេលែងអាល័យព្រះអង្គហើយអាហ្នឹងលោកដឹងហ៎លោកដឹងចិត្តលោកដឹងបដិសន្ធិរបស់នាងឧបរីហើយចុះមិនបានលោកម្ចាស់ដឹងអញ្ចឹងមកពីនាងហ្នឹងទៅកើតកលែងផ្សេងហើយគេលែងស្រឡាញ់ហើយឥឡូវគេមានប្តីទៀតហើយតាគាត់តែលឺថានាងឧបរីនោះមានប្តីតូចហ្មងខឹងអីចុះទៅកើតនៅណាលឺមានប្តីលឿនដែរម៉េចព្រះព្រះតបោះហ្នឹងថានាងឧបរីឥឡូវហ្នឹងទៅកើតជាកំពងអាចកោនឹងកើតជាកំពងអាចកោគេមានប្តីគេជាកំពងអាចកោដែរហ្នឹងមិនមែនស្រឡាញ់ស្ដាច់ណាទៀតញោមមើលមើលទៅទៀងទាត់អីទៅថាស្រឡាញ់នេះអូនបងអូនបងហើយស្រាប់តែឯងប្រុសទៅអត់បនកើតទៅឯណាពស់ថ្លាន់បាត់ទៅមិនមកស្នេហាជាមួយមនុស្សគេទៀតឯណាមកហ្នឹងគេងាប់គេកាប់ងាប់បាត់ឥឡូវហ្នឹងមែនអត់ញោមនឹងនាងឧបរីហ្នឹងគេទៅកើតនឹងហើយតបោះហើយព្រះរាជាអត់ជឿតបោះនាំទៅតបោះនាំទៅអានាងនោះកំពុងកាយដីខ្វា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 ហើយតបោះហ្នឹងមានរិទ្ធណាស់ញាតិញោមព្រះអង្គសម្ដែងថាតបោះហ្នឹងមានរិទ្ធខ្លាំងណាស់ហើយបានសម្ដែងរិទ្ធទៅឲ្យនាងឧបរីហ្នឹងតបជាមួយតបោះហ្នឹងហើយឲ្យព្រះរាជាឮអាហ្នឹងតបោះហ្នឹងក៏សម្ដែងរិទ្ធហើយលោកបានពោលថាមហាបពុតចូលមហាបពុតហៅនាងឧបរីមើលញាតិញោមព្រះរាជាហ្នឹងហៅមែនអើនាងឧបរីចាហើយស្រួយចឹងហ៎មិនស្រួយប្រហែលថ្មស្រួយចឹងហ្នឹងទៀតអោះតាមតដឹងមកនាងឧបរីអើយចានាងនៅឯណាខ្ញុំនៅកំពងហ៎នៅក្នុងដីហើយតែពេលនាងមានអាល័យខ្ញុំទេខ្ពើមគ្មានអាល័យអីទៀតទេប្តីខ្ញុំស្អាតដែរកំពងអាចកោដែរហ៎ហើយហ្នឹងហើយចុះនាងតបោះសួរម្ដងតែចុះនាងមានបាននឹកព្រះរាជាដែលកំពុងតដេកសោកស្ដាយនឹកនាងទេខ្ពើមមុខព្រះរាជាអង្គហ្នឹងណាអត់បើសិនជាអាចវិញណាខ្ញុំចង់យកតែយកកបတ်មកអាកកលៀងខ្លួនរបស់ប្តីរបស់ខ្ញុំទេថាប៉ុណ្ណឹងហ្នឹងញាតិញោមហើយមើលគ្រាន់តែជាសัตว์ហើយតែទៅបដូរជាតិកំណើតភ្លាមស្រឡាញ់គ្នាណានៃព្រះជាបកទៅវិញវឹងយកខ្មោចនឹងដុតចោលខ្ទេចញាតិញោមអញ្ចឹងបានជាអាត្មានឹកឃើញរឿងហ្នឹងថាញាតិញោមចេះតែសោកស្ដាយគ្នារហូតដល់ផ្លិចធ្វើសេចក្តីល្អផ្សេងផ្សេងអាហ្នឹងរឿងវារឿងដែលយើងជាប់ជំពាក់ទេញាតិញោមប៉ុន្តែអាត្មាចង់បញ្ជាក់ពីរឿងយើងមានបន់ហើយនឹងអត់បន់តែប៉ុណ្្នឹងឯងថាបើសិនជាយើងអត់បន់ណាមានមនុស្សមកលៀនកោតនៅលើផែនដីក៏យើងបានកើតមកជាមួយគេដែរព្រោះយើងជាអ្នកខ្វះបន់ដូចញោមធ្វើបន់ពេលនេះអញ្ចឹងជាការតបស្នងសងគុណបន់ដែលបង្កើតយើងបានកើតមកជាមនុស្សមែនអត់ហើយញាតិញោមតែនិយាយឲ្យថាមនុស្សកូនទាំងឡាយមិនដឹងគុណឪពុកមិនដឹងគុណម្ដាយជាកូនអកតញ្ញូមែនទេឋានៈជេរណាស់ស្ដីណាស់ថាកូនអកតញ្ញូហើយចុះត្រង់ដែលយើងកើតមកមានដៃល្អមានតែជាចមោះហណ្ដាតកាយទាំងអស់ហ្នឹងសិតតែជាផលរបស់បនហើយយើងមិននាំគ្នាយកអាហ្នឹងទៅធ្វើបន់នាំគ្នាយកដៃទៅវាយគេយកដៃទៅលួចត្រប់គេសួរថាបានសំនឹងអ្វីដែលបានមកដោយសារបនអត់វាអត់បានទេញាតិញោមវាបានមកដោយសារបនស្រាប់តែយើងយកដៃទៅធ្វើបាបមាត់បានមកដោយសារបនមិនក្ងួរមិនកោមិនអីហើយស្រាប់តែឡបយកទៅមិននិយាយរឿងបនមិននិយាយរឿងដើមគេអីចឹងទៅនិយាយរឿងអ្នកនេះចេះអ្នកនោះចោះជេរបចោចឹងទៅជេរមនុស្សអាចិតជេរដល់មន់អីចឹងទៅជេរដល់ហើយអ្នកខ្លះហ្នឹងខឹងឆ្លោះមិនឆ្លោះតែមន់ឯងខ្ញុំតែមុខក៏ឆ្លោះជាមួយដែរវាយឲ្យពេញមុង
មែនអត់ញោមមែនអត់លោះឆ្លោះឲ្យពេញទៅមុខណាហើយអត់ហើយញាតិញោមគិតមើលមនុស្សឲ្យប៉ាត់ណាប៉ាត់ណៃឆ្លោះជាមួយមុខញោមលើកឯងនឹងញាតិញោមគិតមើលខ្លួនឯងទៅអញ្ចឹងមកថាយើងមានបុណ្យហើយណាញោមដឹងក្នុងចិត្តថាយើងកើតមកជាមនុស្សយើងមានបុណ្យដោយសារបុណ្យមែនឯងចឹងយើងត្រូវតែធ្វើបន់បន្តទៅទៀតក៏យ៉ាងហោចណាស់បានត្រឹមតែមនុស្សមកវិញក៏បានដែរហើយមិនអាចថាបានស្អាតប៉ុណ្ណាទេបានស្អាតប្រហែលដល់អាត្មាយោខ្ញុំលឺហ៎ស្រស់ហើយញឹមប្រហែលដល់អាត្មាណោះអ្នកស្រ័យថាអួតដល់រហូតហ្នឹងណោះបើមិនអួតចាំពីណាអួតឲ្យណែខ្ញុំញាតិញោមពុតបរិស័ទយើងសាកកឹតមើលថាបើយើងអត់បន់ណាស្មានតែយើងអង្គុយសើចបានខ្វះណាស់ទៅញាតិញោមពេលនេះមនុស្សកំពុងតែដេកនៅក្នុងមន្ទីរពេទ្យពេលនេះមនុស្សអ្នកខ្លះកំពុងតែអត់ឃ្លានមនុស្សកំពុងតែឈឺមនុស្សកំពុងតែកើតទុក្ខមនុស្សកំពុងតែឆ្លោះគ្នាអ្នកខ្លះកំពុងតែនៅកន្លែងតឡាការប៉ណ្ដឹងផ្ដាល់គ្នាអ្នកខ្លះកំពុងដេកក្នុងគុកហើយអ្នកខ្លះកំពុងតែកើតនៅកន្លែងសត្វទេរឆានកន្លែងខ្លះអ្នកខ្លះកើតក្នុងអបាយភូមិមរុខប្រែរសរកាយជាដើមអញ្ចឹងទៅតែចំណែកយើងវិញសំលេចខ្លួនរហូតទៅដល់ថាទលះបង់លោកនេះចោលត្រង់ត្រឹមតែទ្រព្យសម្បត្តិត្រឹមតែញាតិរបស់យើងចឹងយើងត្រូវធ្វើបន់បន្តទៅទៀតបន់ហ្នឹងមិនមែនថាបន់តលែធ្វើទៀនបានបានបន់ទេញាតិញោមសូមបីតយើងគិតល្អជាមួយអ្នកដតីហ្នឹងក៏យើងបានបន់សូមបីតយើងគិតត្រឹមត្រូវជាមួយអ្នកដតីហ្នឹងក៏យើងបានបន់ដែរមិនចាំតែថាតលតអស់ទ្រព្យបានបន់បន់ទេញាតិញោមសូមបីតយើងនិយាយល្អជាមួយគេឲ្យគេកើតសេចក្តីសុខហ្នឹងក៏បានបន់ដែរព្រោះអនុមោទនីនឹងញាតិញោមប៉ណ្ណឹងចាស់បន់កុសលញាតិញោមធ្វើអម្បាបានប៉ុណ្ណេះចុះខ្ញុំកណាត្មាភិបសំដែងលើសលោះខ្វះខាតយ៉ាងណាយ៉ាងណីអីហ្នឹងសូមការខន្តីអភ័យអត់ទោសអធិស្ស្រ័យនៅក្នុងការលើកវត្ថុមកសំដែងក្នុងពេលនេះហើយសូមលើកបណ្ឌកុសលជូនដល់ញោមឧបាសកកេតម៉ាកនិងអ្នកម្ដាយតិតចិនលោកឪពុកម៉ែម៉ែងសុកអ្នកម្ដាយតិតជូបងស្រីកេតស៊ីឈុំនិងបងប្រុសង៉ែតកុងដែលបានអនិច្ចធម្មទៅកាន់លោកព្រមទាំងញាតិកាទាំង7សណ្ដានសូមលោកត្រេកអរអនុមោទនាជ្រះថ្លាជាមួយបុណ្យកុសលដែលញាតិញោមបានធ្វើឲ្យក្នុងពេលនេះជាម្ចាស់ដើមទានពុទ្ធបរិស័ទទាំងអស់គ្នានេះសូមឲ្យបានចំណាយបុណ្យកុសលស្មើគ្នាហើយសូមជូនពរប្រសិទ្ធពរជ័យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាម្ចាស់ដើមទានប្រធានដើមបុណ្យទាំងអ្នកនៅខ្មែរទាំងអ្នកនៅស្រុកអាមេរិកទាំងអស់គ្នាសូមឲ្យបានចំណាយបុណ្យកុសលស្មើគ្នាសម្រាប់ជាគុណប្រយោជន៍បាននៅសក្តិសិទ្ធិសក្តិចម្រើនប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដូចសក្តិប្រាថ្នាកំបីអខានឡើយសូមអនុមោទនីបទទេសនាដែលបានសម្ដែងក្នុងវេលាឱកាសថ្ងៃនេះរួមជាមួយលោកម្ចាស់លោកវរៈបញ្ញោសុខុនវុធាបច្ចតិកាវត្តអង្គការវត្តដំក្នុងឱកាសពេលនេះសន្និមត់ទៅចាប់តែប៉ុណ្្នឹងឯងអេវ៉ាំង